Aristotle mean people by the bang, moon men tie on Peters and Avicino by about Lunati. Copan tie red pile by the man chinity tip. Go on Peters lay which is Sarabalu. Young Tam Aristotle. The human nate to lay natives and Avicia. Go cast a line, then cast fine rochum at them group soft bad ganting off. Thank you, let them cast and cum. Sell at war. The yoke by no which is sa. Bull go cast a xa to the tomachit. ហើយដូច្នេះហើយបានជាទស្សនវិជ្ជារបស់អារីស្តូតមិនផ្ដោតជាចម្បងតែទៅលើការត្រិះរិះពិចារណាអំពីទស្សនៈទានអរូបិយនោះទេផ្ទុយទៅវិញអារីស្តូតបានចំណាយពេលជាច្រើនសិក្សាទៅលើផ្នែកវិជ្ជាសាស្ត្រជាការពិតណាស់ថាវិជ្ជាសាស្ត្រនៅក្នុងសម័យកាលអារីស្តូតនោះមិនមានលក្ខណៈវិជ្ជាសាស្ត្រដូចជានៅក្នុងសម័យកាលបច្ចុប្បន្ននេះទេហើយជាទូទៅគេតែងតែចាត់បញ្ចូលវិជ្ជាសាស្ត្ររបស់អារីស្តូត ទៅក្នុងផ្នែកមួយនៃទស្សនវិជ្ជានេះដែរគេហៅថាជាទស្សនវិជ្ជានៃធម្មជាតិក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយជាទូទៅគេនៅតែចាត់ទុកអារីស្តូតថាជាអ្នកវិទ្យាសាស្ត្រដំបូងគេបង្អស់នៅក្នុងប្រវត្តិនៃមនុស្សជាតិនៅក្នុងការសិក្សាទៅលើវិទ្យាសាស្ត្រអារីស្តូតបានបង្កើតឡើងនូវវិធីសាស្ត្រដ៏ថ្មីស្រឡាងមួយហើយគេចាត់ទុកថាជាស្នាដៃដ៏ចម្បងមួយរបស់អារីស្តូតគឺតកវិជ្ជា ឬតាមពីសាបរាំងថាឡូជិកមនុស្សគ្រប់រូបសុទ្ធតែត្រូវស្លាប់សូក្រាតគឺជាមនុស្សដូច្នេះសូក្រាតគឺត្រូវស្លាប់នេះគឺជាពំនោលដែលគេតែងតែធ្លាប់ឮជាញឹកញយហើយពំនោលនេះធ្វើត្បិតតែនិយាយពីឈ្មោះសូក្រាតតែតាមក៏ពិតទៅវាគឺជាគោលការណ៍តកវិជ្ជាដែលបង្កើតឡើងដោយអារីស្តូតដើម្បីទុកប្រើជីវិតជាសាស្ត្រក្នុងការសិក្សា សិបអង្គទាំងនៅក្នុងផ្នែកទស្សនវិជ្ជាក៏ដូចជាវិទ្យាសាស្ត្រតាមការពិតអតិពលខ្លាំងជាងគេនៃគោលគំនិតរបស់អារីស្តូតដែលបានឌីហ្សាញភីនៅអូនឡាញពេលរហូតដល់ទៅរាប់ពាន់ឆ្នាំក្រោយមកទៀតនោះគឺទ្រឹស្ដីតកតងទៅនឹងវិទ្យាសាស្ត្រនេះឯងនៅក្នុងការសិក្សាខាងផ្នែកវិទ្យាសាស្ត្រនេះអារីស្តូតបានប្រើតកវិជ្ជាធ្វើជាមូលដ្ឋានដើម្បីធ្វើការត្រិះរិះពិចារណាទាញហេតុនិងផល ចਿੰពីការសង្កេតទៅលើធម្មជាតិហើយឈានទៅធ្វើសេចក្តីសន្និដ្ឋានបង្កើតជាទ្រឹស្ដីក៏ប៉ុន្តែទ្រឹស្ដីវិទ្យាសាស្ត្រអស់ទាំងនេះមិនត្រូវបានឆ្លងកាត់ការផ្ទៀងផ្ទាត់ដោយការធ្វើពិសោធន៍តាមបែបវិទ្យាសាស្ត្រសម័យទំនើបនោះទេហើយដូច្នេះហើយបានជារហូតមកទល់នឹងពេលបច្ចុប្បន្ននេះគេដឹងថាទ្រឹស្ដីវិទ្យាសាស្ត្រមួយចំនួនរបស់អារីស្តូតគឺជាទ្រឹស្ដីខុសឆ្គងទាំងស្រុង អារីស្តូតលើកឡើងថាគ្រប់អ្វីៗទាំងអស់ដែលគេមើលឃើញនៅក្នុងធម្មជាតិសុទ្ធតែផ្សំឡើងដោយសារធាតុដើមតែ៤ប៉ុណ្ណោះគឺទឹកដីភ្លើងនិងខ្យល់បូកជាមួយនឹងសារធាតុទី៥ដែលជាធាតុផ្សំនៃអ្វីៗដែលនៅលើមេឃឬនៅឋានសួគ៌ក៏ប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះការសិក្សាស្រាវជ្រាវតាមរយៈការធ្វើពិសោធន៍និងការសង្កេតដោយប្រើបច្ចេកវិទ្យាទំនើបៗ បង្ហាញថាទឹកដីភ្លើងនិងខ្យល់មិនមែនជាសារធាតុដើមនោះទេផ្ទុយទៅវិញទាំងទឹកដីភ្លើងនិងខ្យល់ព្រមទាំងអវយវ័យផ្សេងទៀតនៅក្នុងចក្រវាឡយើងនេះសុទ្ធតែផ្សំឡើងដោយសារធាតុផ្សេងដែលមានដូចជាអ៊ីដ្រូហ្សែនអុកស៊ីហ្សែនកាបូនព្រមទាំងសារធាតុដើមផ្សេងទៀតដែលមានចំនួនរហូតដល់ទៅរាប់រយឯណោះតកតងទៅនឹងផ្នែកតារាសាស្ត្រនិងការសិក្សាពីលោកធាតុឬតាមភាសាបរាថាកូស្មូឡូជី អារីស្តូតអះអាងដោយត្រឹមត្រូវថាផែនដីមានរាងជាស្ហ្វែរដែលផ្ទុយពីការយល់ឃើញរបស់មនុស្សជាទូទៅដែលនេះពេលនោះថាផែនដីមានរាងសំប៉ែតក៏ប៉ុន្តែអារីស្តូតយល់ថាផែនដីគឺជាចំណុចកណ្ដាលនៃចក្រវាឡពលគឺផែនដីស្ថិតនៅស្ងៀមមួយកន្លែងចំណែកឯប្រាទឹកព្រះច័ន្ទព្រមទាំងផ្កាយទាំងអស់ដែលគេមើលឃើញនៅលើមេឃគឺសុទ្ធតែធ្វើដំណើរវិលជុំវិញភពផែនដីទាំងអស់ម្យ៉ាងទៀត អារីស្តូតបានកំណត់ថាគ្រប់វត្ថុទាំងអស់សុទ្ធតែមានចលនាសំដៅទៅរកចំណុចកណ្ដាលនៃចក្រវាឡហើយដោយសារតែផែនដីគឺជាចំណុចកណ្ដាលនៃចក្រវាឡដូច្នេះ
ហើយវត្ថុដែលមានទម្ងន់កាន់តែធ្ងន់ធ្លាក់ចុះកាន់តែលឿនក្រោយមកទ្រឹស្ដីអស់ទាំងនេះរបស់អារីស្តូតត្រូវបានច្រានចោលដោយអ្នកវិទ្យាសាស្ត្រសម័យទំនើបដោយចាប់ដើមចេញពីនីកូឡាកូពេនិកដែលលើកឡើងថាភពផែនដីមិនមែនជាចំណុចកណ្ដាលនៃចក្រវាឡនោះទេ គឺសត្វតែធ្លាក់ចុះក្នុងលើបឿនស្មើស្មើគ្នាទាំងអស់ទ្រឹស្ដីដែលត្រូវបានគេបញ្ជាក់តាមរយៈការធ្វើពិសោធន៍ជាក់ស្ដែងនៅលើដីព្រះច័ន្ទនៅឆ្នាំ1909រយចិត្តសមួយចំណែកឯអ៊ីសាក់ញូតនវិញបានបង្កើតឡើងនៅទ្រឹស្ដីដែលពន្យល់ថាវត្ថុធ្លាក់ចុះមកលើដីគឺដោយសារតែកម្លាំងទំនាញហើយកម្លាំងទំនាញនេះក៏មិនមែនមានតែនៅលើផែនដីមួយនោះដែរតែមាននៅគ្រប់ទីកន្លែងទាំងអស់នៅក្នុងចក្រវាឡទាំងមូល ដែលគេហៅថាជាកម្លាំងទំនាញសកលក៏ប៉ុន្តែបើទោះបីជាមានការខុសឆ្គងច្រើនក៏ដោយទ្រឹស្ដីវិទ្យាសាស្ត្ររបស់អារីស្តូតត្រូវបានគេយកមកធ្វើជាមូលដ្ឋានក្នុងការសិក្សានិងមានឥទ្ធិពលចាក់ឫសនៅក្នុងសង្គមអស់រយៈពេលរហូតដល់ទៅរាប់ពាន់ឆ្នាំហើយនេះក៏មិនមែនជាកំហុសរបស់អារីស្តូតនោះដែរតែក៏ពិតតាមការសង្កេតមួយជាទូទៅគេឃើញថាទ្រឹស្ដីវិទ្យាសាស្ត្រ មិនថាទ្រឹស្ដីរបស់អារីស្តូតឬក៏ទ្រឹស្ដីរបស់អ្នកវិទ្យាសាស្ត្រល្បីល្បាញណាមួយផ្សេងទៀតក៏ដោយមិនមានទ្រឹស្ដីណាមួយដែលត្រឹមត្រូវឥតខ្ចោះនោះទេមានទ្រឹស្ដីវិទ្យាសាស្ត្រជាច្រើនដែលពីដំបូងគេគិតថាត្រឹមត្រូវតែក្រោយមកត្រូវគេរកឃើញថាជាទ្រឹស្ដីខុសឆ្គងឬមិនពេញលេញហើយត្រូវគេច្រានចោលឬធ្វើការកែលម្អឲ្យកាន់តែសុក្រិតឡើងពីជំនាន់មួយទៅជំនាន់មួយហើយទាំងនេះ វាគឺជារឿងធម្មតាហើយវាជាផ្នែកមួយនៃដំណើរវិវត្តកាន់តែប្រសើរឡើងនៃចំណេះដឹងរបស់មនុស្សជាតិយើងចំពោះករណីអារីស្តូតវិញទ្រឹស្ដីវិទ្យាសាស្ត្ររបស់អារីស្តូតរួមទាំងទ្រឹស្ដីខុសឆ្គងជាច្រើនផងដែរនោះបានជាឥទ្ធិពលយូរអង្វែងដែលគ្មានអ្នកប្រឆាំងឬកែលម្អគឺដោយសារតែអារីស្តូតមានទ្រឹស្ដីស្របទៅនឹងគោលជំនឿរបស់វិហារកាតូលិកដែលជាស្ថាប័នដ៏មានអំណាចបំផុតចាប់តាំងពីសម័យកាលចក្រភពរ៉ូម នឹងនៅក្នុងសម័យកាលក្រោយៗមកទៀតហើយដូច្នេះហើយបានជាបណ្ដាជនទូទៅនៅតាមបណ្ដាប្រទេសដែលស្ថិតនៅក្រោមឥទ្ធិពលនិងក្រោមអំណាចវិហារកាតូលិកតែងតែនាំគ្នាជឿទាំងស្រុងទៅលើទ្រឹស្ដីរបស់អារីស្តូតហើយបើទោះបីជាអ្នកដែលមិនយល់ស្របតាមអារីស្តូតក៏មិនហ៊ានបង្ហាញនូវទស្សនៈរបស់ពួកគេជាសាធារណៈនោះដែរពីព្រោះថាការបញ្ចេញទស្សនៈផ្ទុយពីទ្រឹស្ដីរបស់អារីស្តូតគឺមានន័យស្មើនឹងការប្រឆាំង ទឹកនឹងសេចក្តីបង្រៀនរបស់វិហារកាតូលិកហើយអាចនឹងត្រូវចាប់ទោសពីបទប្រមាថសាសនាទ្រឹស្ដីវិទ្យាសាស្ត្ររបស់អារីស្តូតក៏បានចាក់គ្រឹះយ៉ាងយូរអង្វែងអស់រយៈពេលរហូតដល់ទៅប្រមាណជា2000ឆ្នាំគឺរហូតទៅដល់សតវត្សរ៍ទី15ពីនៃគ្រិស្តសករាជទើបចាប់ផ្ដើមមានការកែប្រែដែលគេហៅថាជាបដិវត្តន៍នៃវិទ្យាសាស្ត្រជាពិសេសគឺតាមរយៈទ្រឹស្ដីវិទ្យាសាស្ត្រសម័យទំនើបរបស់ហ្គាលីលី Bài chơi trên video này xong chui like, comment hay nâng subscribe rồi chuột bịa còn đăng đồng bay từ tù bàn video thamay thamay được biệt để chúng phục liêm.